ងឈ្មោះទឹមសវណ្ណរងសម្ងៃនេះខ្ញុំគឺជានិស្សិតអាហារូបករណ៍នៅសាកលវិទ្យាល័យកម្ពុជាមុខជំនាញសេដ្ឋកិច្ចអរខ្ញុំទៅថ្ងៃស្អែកនេះខ្ញុំហោះទៅរដ្ឋ Nebraska ខ្ញុំទៅរៀននៅ The University of Nebraska at Omaha តាមរយៈកម្មវិធី Visely Young Southeast Asia Initiative កម្មវិធីនេះ sponsor ដាក់ឧបត្ថម្ភដោយរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិក State Department តាមរយៈស្ថានទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាតាមពិតទៅខ្ញុំឆ្លងងាយនឹងតាមពិតទៅពេលខ្លះ real hard ធ្វើការងារសហគមន៍ hard ហាក់បានលុយទេប៉ុន្តែជួនថាហេតុអីមិនចាប់អារម្មណ៍ដោយសារតែខ្ញុំធ្វើអាហ្នឹងទៅខ្ញុំសប្បាយចិត្តនឹងធ្វើវាជាពិសេសនៅពេលណាដែលខ្ញុំចង់ទៅតាមសហគមន៍ផ្សេងផ្សេងដូចជាខ្ញុំធ្លាប់ចង់ទៅសហគមន៍តាពាំងតាកាហើយចង់ទៅបរិញ្ញាក្មេងៗនៅហ្នឹងខ្ញុំមានអារម្មណ៍ថាយើងសប្បាយចិត្តក្នុងការដែលយើងបានចូលចែករំលែកទៅដល់អ្នកដែលគាត់អត់មានឱកាសនឹងធ្វើអញ្ចឹងណាហើយគាត់តាមពិតទៅគាត់ពិតជាត្រូវការនៅការផ្ដល់ជាយោបល់ក៏ដូចជាផ្ដល់ជាបទពិសោធន៍នានាក្នុងការតម្រង់ទិសរបស់គាត់ហើយខ្ញុំគាត់ថាខ្ញុំបានរៀនសូត្រមកច្រើនហើយខ្ញុំគាត់ថាខ្ញុំជាមនុស្សម្នាក់ដែលមាន privilege ប៉ុន្តែមិនមែន privilege ខ្លាំងណាស់ណាប៉ុន្តែគាត់ថាខ្ញុំអាចធ្វើវាបានគឺខ្ញុំនឹងធ្វើវា